ញោមយើង
ជាភរិយាជាកូនជាចៅជាកូនជាចៅជាតាមតែបានធ្វើជានេះផងធ្វើជានេះអរិយពីរដងផងអរិយពីរដងអរិយបីដងផងអរិយបីដងផងតែឲ្យពួកខ្ញុំចេះតែមិនអត់គិតស្រាប់ខ្លួនណាតាព្រះអង្គទាំងពួកព្រះអង្គចម្រើនទឹកចង្វត់សូមអនុមោទនាអិសេសសតិឆោតអបេតវេញាថាណរតនមង្គលង្ការាណានិធោកាលោកិយមោតាចេតិកោចរាមទេវាចរិយចមាចកណាយងថាចេតិបាលោកញាតិខាងលោកហេងសំភារបាទដែលលោកមកការកិច្ចការរះលោកនេះទៅកាន់ប្រាក់លោកហើយនោះដូចនេះសូមលោកញាតិខាងរបស់លោកនៅស្ថានញាណទីនេះតាមបីជួយជាកាន់សារស័យមហាពុទ្ធនីកងការមហាសង្ឃបរមគុណអស់ទេបាទទទួលហើយសូមបែកជាក្រៃមកផលសន្តានការតលោកNamo Amitabha
ឲ្យលោកពុកអង្គណែចិត្តកូនចៅទាំងអស់គ្នានឹងបាយជាក់លោកតាជើងបៃតងសាមសេរីសុស្ដីកូនចៅមានសុខភាពនឹងខ្លួនតាមតាមតើជីវិតជាដៃតោស៊ីគីដៃវ៉ាកែសុំណែនាំអីពីនេះអើសាប់វិញជាដៃតោចៅចៅអាចជឿថាសុំណែនាំពីគេទៅតាមរកកន្លែងអូស៊ីគីបានទៅវិញទៅកន្លែងនេះវ៉ាកែខេងបនសើវ៉ាដាំអត់ដាំថ្ងៃនេះកូនស្រីមកបោកតែថ្មីព្រោះសារមានព្រំប្រាក់មានប្រាក់កូនចៅមានសេរីសុខស្រីไอ้แจมใจหิวแจมใจเธอหลายว่าส่งหนังหนังคนต่อใจบอกเต้าบอกมาวิ่งแทงคนแทงเจ้าคนเจ้าหัวซีมีบ้านว่าเธอหลายว่าส่งหนังหนังผู้แก่ก็ว่ามาบอกครุฑตื้อคนเจ้าบ้านชนิดไว้เล็กไปดองแบบไปดองนะครับเนี่ยบ้านไหนดูเว้ยได้บ้านนอกเนี่ยแบบไปดองให้สองเลยI'm sorry.
ติยังสัญญาขอสักเล็กยังเจ็ดตะวันติยังสัญญาติดังขอวันสิงตาเล็กยังสัญญาขอสักเล็กยังสัญญาติยังสัญตาขอสักขอไว้And say, Tia, Bosa. Ah, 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 ah. Ah, Tia, Bosa. Heng, Jeng, Daya, Bosa, Tia, Bosa. Ah, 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 Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
អូនញ៉ាំរកកូនចៅមកជុំជើងហើយអស Yeah.
តមោតាសពិគវេតោអរហតោសម្មាសម្ពុទ្ធោចារសរណង្គាចាមិទុតិយំកតំឡងសរណង្គាចាមិទុតិយំវេសង្គាំសរណង្គាចាមិតតិយំវេពុទ្ធោចារសរណង្គាចាមិតតិយំវេធម្មាសរណង្គាចាមិតតិយំវេសង្គាំសរណង្គាចាអ្នកទីនេះនៃអាចារ្យហើយបាទទៅ
ានមកដាក់បាទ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 ចាប់ពីបងចាប់ប្រាប់ចប់ហើយទៅទៅទៅចង់ទៅយកបាទទៅយកទៅយកយកចង្ហាន់យកបាទក្នុងបាទទៅដល់បាទSampai jumpa di video selanjutnya.
ដោចិត្តអ្នកដោបីអ្នកចិត្តការទេសម្បោតាមបានមកចោលើមកចាប់បងនេះដងជាកលខាដងជាកលខាគេតាមតាមគេតាមមានពុទ្ធលោកទៀតទៀតយើងចង់ការណាទាំងឡាយការណាទាំងឡាយទីជួយជួយណាយុគអនុមោទនាលោកខាយយុគអនុមោទនាលោកខាយសូមអរគុណដល់សូមអរគុណដល់យ៉ាងទទួលទទួលបាទទេតាគោសាទៀនបាទទេនគៀននៃទឹកដីបាទព្រះគៀននៃទឹកដីហើយសំពួរហើយសំពួរតាមទឹកដីប្រាថ្នាតាមទឹកដីប្រាថ្នាដល់លោកហេងសុភាមួយចោបាទលោកហេងសុភាមួយចោហើយណៃខាងឡានីតង់ណៃខាងឡានីតង់ដែលហោជីទៅដែលហោជីទៅមកឲ្យជីហោមកឲ្យជីហោអរគុណពីដងផងអរគុណពីដងផងអរគុណបីដងអរគុណអីចាំតឡប់ទៅក៏មកបានមកមកទៀតអស់អរហើយយើងចាំគេចំណាយបាទជាជំនាញទីកន្លែងតាទីអាចបកការជំនួយលោកហេងតាទីនេះនៅតែអាចទៅទៅបាទខ្ញុំនឹងមកការទៅមកសម័យនេះសម័យសម័យថាខ្ញុំមកទៅតាមគលយ៉ាងបាទមាន5យ៉ាងបាទមានទៅ3យ៉ាងមាន3យ៉ាងទាំងទី1គឺមានលោកមានទៅមកទៅទៅតាមក៏ជាសំខាន់ហើយគឺនៅទីកន្លែងគេតបសំអតិពលគឺគេតបសំតាពីគេតបសំហើយគេតបសំពីគាត់ហើយហើយគេតបសំគាត់គាត់ទីដែរដែរដែរគឺគេតបសំគេតបសំដែរសំមានខ្ញុំមកទួលដល់សំតែខ្ញុំមកតែទី3ចំក្រោយគឺមានតែបានតែការទីអង្គទី2គឺជាតែអោតែថាមានមានបន្តស្ថាបនាបន្តមកចាំមកហើយមកហើយហើយមកចូលសូមជាតិណាស់ជាតិថាទៅបងអាស្រ័យជាតិថាសំនឹងសោសតាមកអស់ពីទៅទៅពីតែសមាសនាគឺថាថាយកមកបកអំពីអំពីបំពេញបំពេញសំនឹងសោសតាមកសំនេះមកតាមកថាបានធ្វើថាបានលោកគាត់មកជាសំនឹងចាប់ពីកាសាពណ៌ក្នុងសំណាក់សូនសំណាក់ក្នុងដំណាក់យើងសំណាក់ទៅតាមបទបទបានមានការស្គាល់ស្គាល់
ចាំតែជួយស្ថាបការនៃវិរៈនេះតាមខ្ញុំតាមតាមនឹងការตังกตังเยสัตตาสัญญีนาวอัตตะเย
ันตินาวปัตตังปัญญาปรังไมหังสามเสตเตรีพระวันตเตหิตังกัตตังสวิติตังตันนังปัญญาปรังไมเดียเจจตาตนาเกียนันเตเตวีปัญฟานิเวตยงสัพเพโลกัมเยสัตตาจีวันตาหาระเหตุกามะนนยังโภชนะนะพรตองนะเวเนียพรนะสุโมตเนียกองกามหาตาเจโมตเนียนะโมอานิโตโฟนะโมอานิโตโฟนะโมอานิโตNamo
ซึ่งยังเก่งที่สุด
បាទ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 តែមិនតែពេកអូអង
ังអត់ដោយតតាំងបញ្ញាមៃហានមានតបយ៉ាងសាទុសាទុកម្មលាអង្គេអុកាសទៀនតេយេណកតាំងសាប់យ៉ាងអបារាទិងកម្មកម្មលាបានទេนายเยจังยะกะเตยังเปะเมะยังพรเตวิสงวิสงระคันนาทายะเตสารเนนะสาหะปัญจะไสนายเยจังยะกะเตยังเปะเมะยังพรเตวิสงวิสงระคันนาทายะเตสารเนนะสาหะปัญจะไสนายเยจังยะโมตัสสะจักขะวะตาโออะระหะตาโอสัมมาสัมพุทธัสสะตาโออะระหะตาโอสัมมาสัมพุทธัสสะพุทธทังสารนังเตชะอะมังสารนังเตชะมิยังสารนังเตชะมิอุเตจังเปพุทธังสารนังเตชะสังฆัจจะอัตตะเรนะเมยมะหังตะมะการานุเพีย
វេណអន្តវាសាពេឧបាទវេអនេកាអន្តរាយាពវេណាសន្តអាសេសច្ចមាពវេរាមិអវេកន្តិចតាអភិណេកមនាបតិអនិចរិយាពតិបាលង្កេមិអរវេជយមោធមាសាមិសវតតហតយានេចពតានិសមាកតានិពមមានិវិយានិវអន្តលកេតថាគតានទេវមនោសពចិតានធម្មនមាសាមិសវតតហតយានិវមនោសពចិតានសង្ឃានធម្មសាមិសវតតហរាជាអនេតិធម្មវិជ្ជាញាចិត្តវាមនន្តតន្តេយសាមិវតតេជាយមញ្ញកលិយានិញាតានទេចសាពវតតេជាយមញ្ញកលិយានិណាកាគរង្កចវរង្កអធមតពតាទេវៈកចាកមសណៃវសតិរណន្តំមេតំពុសេកវិជ្ជាញាចិត្តវាមនន្តតន្តេចសាពវតតេជាយមញ្ញកលិយានិអោខតកាកមតហាតសតិរណន្តំទេវន្តយោចនបតាកលមេចិត្តវាមនន្តតតន្តេចសាកវតតេចយមញ្ញកលិយានិស័យចាំវេហាយមច្ឆសាចកវាតកេតំវេតេបិរោបតមេណៃសេបសវិបោកករេអភិសេកេសាកពតិអនេបតិអតំសហតតំសកណោសមហតាយសយាចាប្រមយារៃសពតេកណាងកាយកម្មំវាចាកម្មំបតេកណាងបតេកណាងមនោកម្មំបណិតិតេបតេកណាបតេកណានិកាត្រាលកន្តតេបតេកេតេវតាសាបតំគិអនុភិវេណសទ្ធាសោតេកវន្តតេកមតសាបមង្គលារាមខន្ធសាបតេវតាសាបសង្ឃាភិវេណសទ្ធាសោតេកវន្តតេនាកាតយកពោតានាងបបកណាអតីតារមណតំមេអនាគតារមណតំមេបញ្ចបានារមណតំមេអច្ឆតាតំមេបហតិយតំមេអច្ឆតបហតិយតំមេអច្ឆតារមណតំមេបហតិយរមណតំមេអច្ឆតបហតិយរមណតំមេសនិទ្ធាសនិយពាវិសតតិកមេតិកាធម្មសង្កណបករណាមេមសមតាសង្ខារៈបញ្ញាវិញ្ញាណំវិញ្ញាណបញ្ញាភាសាភាសាបញ្ញាវេទនាវេទនាបញ្ញាតណ្ហាតណ្ហាបញ្ញាឧបាទានំឧបាទានាបញ្ញាភវៈភវៈបញ្ញាជាតិនិយាតបញ្ញាជារិមរណសោកបរទេវតកតមនាសបាយាសាសាបវន្តឯវមេតាសកេវលាសតោកកន្តសសមបាយាសានិរោចន្តេវមេតាសកេវលាសតោកកន្តសនិរោធោអាទេយុគ្រោភិវៈសោមឲ្យអ្នកជាបុគ្គលមានសេចក្តីសោមមានអា
យុវេអភិវេទនសីលេសនៃចាំវោធាបច្ច័យយោចត្តារោចំមេវត្តន្តេអាយុវន្តោសកម្មពលធម៌គឺពោទាំងឡាយ4ប្រការគឺអាយុ1ពោសម្បល់កាយ1សម្ដីសព1កម្លាំង1រមែងចម្រើនអស់កាយជានៃតនអ្នកតែមានសេចក្តីអស់កាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកតីនិងអ្នកតែមានសេចក្តីគោរពកោតក្រែងដល់បុគ្គលតែជាអ្នកមានសេចក្តីចម្រើនហើយគុណមានសេចក្តីគុណជាតាមរើតែចម្រើនដោយវេគឺចាប្រតិយាណទាំងឡាយទាំងបរតទាំងស្ត្រីទាំងបាទលើកលើកបងលើកលើកប្រកេនគេសុំកាន់មួយសុំកាន់មួយសិនបាទបាទប្រកេនទៅបងភគវីតាពីងអបរាធាមធម្មធម្មេបន្តេមយាកតាំងបញ្ញាំងតាមីណាមិមោតាពីងតាមីណាកសាងបញ្ញាំងហើយហាំងជាតាពីងសាធុសាធុសាធុអនុមោទិយវិជ្ជាចិត្តវិជ្ជាចិត្តកោចរិតកោចរិតអបរមអបរមព្រះគូព្រះគូសុខគមបៃតាគមយោទុកខ្ញុំតទៅទៀតតទៅទៀតទៀតគ្រប់ទុកទៀតដល់រៀងទៅបងអនុមោទនីបាទបកការឡើងទៀតបបបបនេះទីទីទីតាំងពីដល់មកហើយតាំងពីជុំវិញណាពរជាសាចលំវត្តយ៉ាងកាយាវកតវណ្ណវិទេតតិសោតោអបេនយេញាណោនិរាធំបកលំតរំយថាចតេនកោបាឡាវិយោបាI'm gonna make it.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
អរាយទីអាមកយ៉ាងមួយជីវនឹងសារសោទៅពេលមុនងថាតាមមកទូសៀអត់គុំចៃកាន់ហឹកអោនឹងអីឡងអត់តំតាមកទៅអត់នឹងដល់គុំចៃមួយក៏ខាងស្អីមួយហាក់ទៅខ្វាយតែដែលនំឡើងនឹងប៉ុណ្ណឹងតែប៉ាកុំមកទទួលប៉ុន្តែហៅកុំតាមកទទួលនេះអាចទៅអាចទៅជួយស្រីមានទៀតមានចៃបញ្ញាជាប្រៃគុំចាំទៅណាមកណាជួយតែស្អីសុខស្រីដល់គុំចាំទៅដល់នេះនឹងតែស្ពែប៉ុណ្ណោះតែកុំកាន់ដល់ផងផងតែតែណោះផងមកឲ្យមកឲ្យមកឲ្យដល់ទៅគុំប្រាក់បើបីដងគុំចាំណាប្រាំគុំចាំណាប្រាំហេត្រង់មួយត្រង់មួយគ្នានេះតែមួយណាស់តែតែយ៉ាងជិងជីវស៊ីកៅចូលណៃកុំស៊ីអោផៃនេះអាទឹកស្អាតសោយ៉ាងឆៃបោតែគេណាងណាងអត់ឮទៀតថាគេមិនដឹងសំគ្រប់ឯកគ្រប់ជំនឿអត់គ្រប់គ្រប់ស្រីពុទ្ធមានកថាគ្រប់នឹងខែគ្រប់បានសតទេសុភិនមិនដឹងរូបលឹកទី1រូបលឹកទី2រូបលឹកទី3ដែលទុកពីនេះទីគុំចៅតកោគ្នាព្រឹកបែកស្ពាអង្គគៀវពីដល់ប្រព្រឹត្តក្រុមយន្តខណ្ឌគ្រប់មកលើបានមុខតាំងសំខាន់ណាស់លេងតែជាបាទតាចាហេតាចាចាក់ភ្លេងមើងអឺមីក្រូចាក់ឲ្យចាក់ឲ្យហួយទៅឡានYeah.
នេះតែជឿជឿតកគ្នាជឿហើយជឿពីខាងណាឲ្យអង្គុយតែនេះទេទីគុកចៅនឹងឯងតែពីដល់ទីចឹងត្រូវតាមបងបងបងNamo Amitabha
Bye-bye.
Thank you.
Bởi lẽ cũng sao, hai con mà tôi tu lên chắc. À, con nhẹ khó, con. Bao con cho bao ờ ok